Okay ឥឡូវ part 2អានេះផ្កាដែលទិញពីឯនេះហ្នឹងពួកខ្ញុំដាំនៅខាងក្រោយផ្ទះអឺមានកម្ពស់ឲ្យឃើញស្អាតតាមជំនាញហ្នឹងហើយ lavender ហ្នឹងខ្ញុំដាំនៅក្រោយបន្ទប់ខ្ញុំអញ្ចឹងណាព្រោះ lavender អឺជួយកុំឲ្យមូសចឹងបងប្អូនមានដើមហ្នឹងទៅច្របាច់ប្រេងវាហ្នឹងអត់មូសខាំអញ្ចឹងណាហើយមុខផ្ទះខ្ញុំដាំផ្កាកលាបអឺប៉ុន្តែផ្កាកលាបហ្នឹងទូចទូចទេពួកខ្ញុំធ្វើដូចជាសួនណាខ្ញុំទិញបាន3ពណ៌រៀងផ្កាឈូកក្រហមហើយនិងសអាសហ្នឹងគេលាយគ្នាអញ្ចឹងណាចាំមើលទៅទៀតទិញអាខាងធំធំយកមកដាំហ្នឹងមកសិតផ្កាកលាបទៅឃើញស្អាតឥឡូវហ្នឹងគាត់ដាំឲ្យមើលឲ្យមានអញ្ចឹងណាព្រោះទិញកាលហ្នឹង7ដុល្លារ not too bad, hopefully stay alive អញ្ចឹងណាហើយអានេះផ្កាខ្ញុំ believe is ផ្ការំយោខ្ញុំទិញបាន3ពណ៌3ពណ៌ដែរមានពណ៌ទឹកក្រូចផ្កាឈូកហើយនឹងបែក pink មួយហ្នឹងអានោះពណ៌ orange and then ដាំអាហ្នឹងដាំនៅមុខផ្ទះទាំងអស់ហ្នឹងដែរអញ្ចឹងទៅ and វាឃើញស្អាតបងប្អូនទៅទៀតដាំនៅជំនាញនឹងខាងដូចជាសួនអញ្ចឹងសួនច្បារនៅមុខផ្ទះហ្នឹងអាជំនាញដែលខ្ញុំបង្ហាញបងប្អូនហ្នឹងដាំផ្កាកន្លប់ទាំងអរៀងធំធំទៅទៅហើយនេះផ្កា5មុខទៀតហ្នឹងម៉ាក់ខ្ញុំគាត់ចង់ទិញផើងខ្ញុំដាក់នៅមុខផ្ទះដាំណាមុខផ្ទះហ្នឹងឲ្យឃើញព្រោះអត់អាចដាក់ផ្ទាល់ដីបានទេអញ្ចឹង Yeah, ចាំមើល stay tuned for my garden.